ហើយត្រីហើយត្រីពេត្រីរុញកាយខេត្រីអាល់បាអាល់បាលើកទៅស្លាប់មកស្ដាប់វិញមកឲ្យឌីមេលេគុំមកសពីមីងវីសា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 ហើយមកខាត់ស្វេងវិញរ៉ូបេតូបើចោលមកវិញឲ្យមីងវីសាខាងក្រោមមកមានហ្វ្រង់គីអាចុងរ៉េវឡារ៉ូសូបើចាក់ទៅស្លាប់មកស្វេងវិញអាល់បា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 ចាក់មកក្រៅវិញគ្រីស្មានគ្រីស្មានរុញមេស៊ីមេស៊ីមេស៊ីបាត់បង់វិញជួបបើលូកាមូទ្រិចលូកាមូទ្រិចមូទ្រិចមកទីរយបើខនធើអាល់បាយូទៅហើយតើអឺអាម៉ៃលឿនអូនអាម៉ៃអាម៉ៃអាម៉ៃទៅអាម៉ៃអាម៉ៃអាម៉ៃដាក់ទៅអាម៉ៃអាម៉ៃអាម៉ៃយីបអាបងប្អូនហើយលោកកុំសុខអាបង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 សុខមិនសុខអូយអាបងណៃចិត្តទូលីណាបងបងអាយសុខដល់ពេលណៃបងទេអាយយមកអាបងអាបងសម្រាប់ចិត្តខ្លួនឯងខ្លះទៅអាបងបងអត់ជាអីទេអាយសុខទៅគេគិតអាបងទៅអាបងណាបងណាអាបងប្រុសអាយវាល្អវាល្អហើយមិនសំខាន់សុខចោលទៅ